សួរសម្រាប់ខ្ញុំសម្រាប់ខ្ញុំគ្មានទេសួរគីមានតែភ្លើងខ្វាំងក្តីមេត្តាមានតែរូងខ្វះក្តីប្រាថ្នាមានសង្ខារខ្វាំងសុខតែដួងចិត្តចិត្តមិនទីមានរូបរាងទទួលតែទុកមានចម្រៀងនៅខ្វះទំនុកក្នុងជាតិនាងតិចណាស់ក្តីសុខបើភ្នែកយល់ទុករាល់ថ្ងៃវេទនាយំយ៉ែកទឹកភ្នែកជន់ជោជោប្រាទាំងត្រេកគំនិតដែលខំប្រឹងសន្សំទាំងយប់ទាំងថ្ងៃត្រូវរលាយទៅតាមជីវីដូចផ្សែងអាគីរលាយតាមខ្យល់ជាជាមនុស្សរួងក្នុងលោកគេមិនថោកកាទុំខ្វាយខ្វល់ដូចរូបខ្ញុំដេកនឹកមិនយល់ដេកដល់ស្លាប់ក៏មិនអស់ឆ្ងល់គ្មានអ្នកណាយល់សោះឡើយវេទនាយំយ៉ែកទឹកភ្នែកជន់ជោជោប្រាសន្សំទាំងយប់ទាំងថ្ងៃត្រូវរលាយទៅតាមជីវីដូចផ្សែងអាគីរលាយតាមខ្យល់ជាជាមនុស្សរួងក្នុងលោកគេមិនថោកកាទុំខ្វាយខ្វល់ដូចរូបខ្ញុំដេកនឹកមិនយល់ដេកដល់ស្លាប់ក៏មិនអត់ឆ្ងល់គ្មានអ្នកណាយល់សោះឡើយ